ចឹងខ្ញុំសូមថ្វាយបង្គំបណ្ដាជនប្រជាវត្តកាវត្តមកកម្មជាក្រុមនេះថ្មីម្ដងទៀតហើយក៏សូមថ្លែងអរគុណព្រះអង្គផងដែរដែលមិនត្រឹមតែផ្ដល់ការអនុញ្ញាតឲ្យខ្ញុំកណាស្នាក់នៅទេថែមទាំងបានគ្រប់គ្រងក៏ដូចជាជួយយកចិត្តទុកដាក់ដល់កម្មវិធីជួបជុំគ្នាធ្វើចង្ហាន់ប្រគេនបណ្ដាជននៅវត្តផ្នែកកម្មជាក្រុមនេះដែលកម្មវិធីនេះរៀបចំឡើងដោយលោកបុណ្យយុគអនុប្រធានគណៈបព្វសង្ឃជាតិប្រចាំខេត្តអន្តរយោនៃប្រទេសកាណាដាហើយទន្ទឹមនឹងនេះខ្ញុំកណាក៏ចង់ដឹងអំពីគំនិតទស្សនៈរបស់ព្រះអង្គផ្ទាល់ផងដែរថាតើការជួបជុំនេះវាបានផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់សហគមន៍ខ្មែរនៅទីនេះក៏ដូចជានៅក្នុងប្រទេសកម្ពុជាដែលគឺជាការជួបជុំមួយផ្ដោតលើការយកចិត្តទុកដាក់ដល់អ្នកក្រីក្រជាពិសេសកុមារតូចៗនៅតំបន់អរ៉ែងដែលកណាកំពុងតែបំពេញបេសកកម្មនាំយកគម្រោងកសាងសាលាហ្នឹងដាក់ជូនពួកគាត់នៅទីនេះជាពិសេសនៅកណ្ដាលឃើញថាមានការនាំយកច្រើនហើយគម្រោងកសាងសាលាហ្នឹងយើងនឹងធ្វើនៅដើមឆ្នាំក្រោយនេះដូច្នេះហើយសម្រាប់ទស្សនៈបងតតយល់ឃើញយ៉ាងណាដែរបងអឺចំណពោលអពូកម្មវិធីបោះចំថ្ងៃទី30ខែសីហាគឺសក្តា2015ដែលប្រព្រឹត្តនៅឯទីនេះហើយយើងឲ្យឈ្មោះថាជាវិធីប្រគេនយ៉ាងហាន់នៅមួយសង្ឃទានសង្ឃទាននឹងធ្វើទានចំពោះព្រះសង្ឃប៉ុន្តែភ្ជាប់ជាមួយសង្ឃទាននឹងទៀតសោតនឹងដូចជាពលលោកពុទ្ធសភាបានប្រកាសមកវិញអញ្ចឹងគាត់ថាលោកបញ្ញុកនឹងនៅក្នុងនាមជាអនុប្រធានគណៈបកសង្គរជាប្រចាំនៅខេត្តអង្គរយោនឹងគាត់បានអញ្ជើញបងប្អូនមកចំនួនគួសមបានបោះឲ្យស្របទំទឹមនឹងទៀតសោតនឹងបបហេតជាមួយកម្មវត្ថុនឹងវាផ្សារភ្ជាប់ជាមួយនឹងកសាងសាលាដើម្បីគឺជាសតិបញ្ញាចាត់ទុកថាដែលយើងជួយទុនធានមនុស្សយើងបានបោះនៅខេត្តកំពង់នឹងគណៈចំពេលស្របពេលនេះនឹងខ្ញុំបណ្ដាអាត្មាភាពនឹងក៏ឆ្លៀតបានពលចំណោតពលទៅដល់បងប្អូនញាតិញោមពុទ្ធបរិស័ទអស់លោកលោកស្រីទាំងអស់ដែលតាមដាននៅឃ្លីបវីដេអូដែល Special Reporter នឹងក៏បានលោកយុកានៅទីនេះនៅថ្ងៃសំភារនឹងបើសិនជាញាតិញោមបងប្អូនយើងបានឃើញហើយតាមដាននៅឃ្លីបនឹងសូមមេត្តាកុំប្រកែកប្រកាន់បានពលសូមអញ្ជើញមកដោយសេចក្តីរីករាយមកទីនេះយើងមានធ្វើចង្ហាន់ប្រគេនព្រះសង្ឃនៅទីនេះដែលចាំរភាសាឲ្យស្របជាមួយនឹងពុទ្ធានុញ្ញាតច្បាប់ពុទ្ធសាសនាផងដែលព្រះអង្គលោកចាំរភាសានៅក្នុងអារាមមួយមួយហ្នឹងដោយសារអ្នកដឹកនាំសង្គមយើងគាត់មានកំណត់ល្អមែនទែនអាត្មាសូមសរសើរនៅបញ្ញាក៏ដូចជាភាពឆ្លៀសវៃរបស់គាត់បានប្រគេនចង្ហាន់ព្រះសង្ឃនៅទីនេះផ្សព្វផ្សាយភ្ជាប់ជាមួយនឹងការអកុសលាក៏ដូចជាការជុំជ្រែងជួយមិនបានពោលគឺថាក្នុងទឹកប្រាក់ដ៏តូចតាចស្គួយស្ដើងរបស់យើងនៅទីនេះចាត់ទុកថាគឺជាភាពដែលមានតម្លៃនៅស្រុកយើងសម្បំណាដោយសារប្រទេសជាតិកំពុងតែត្រូវការបងប្អូននឹងជួយហើយការដែលជួយសាលានឹងចាត់ទុកថាដូចជាយើងជួយហៅថាបើកភ្នែកឲ្យខ្មែរយើងអញ្ចឹងបានពោលគឺថាកុមារដែលកំពុងតែខកខានស្តុកតាំងអីសពបែបយ៉ាងហ្នឹងបានពោលអញ្ចឹងទៅមិនមានអីក្រៅពីការឃោសនាអំពីវណ្ណាលទៅទឹកចិត្តសប្បុរសសធររបស់បងប្អូននៅក្នុងថ្ងៃខាងមុខដ៏ខ្លីនេះគឺប៉ះចំថ្ងៃទី30សូមជួយមកបានពោលមានការខកខានស្អីស្អីនឹងគឺថាយើងសូមអនុមោទនាហើយសូមអធិស្ឋានផងបើសិនតែឃើញការឃោសនាការមិនបានជួយទូរស័ព្ទលោកបញ្ជុករបស់ខ្ញុំគណៈអាត្មាបានទូរស័ព្ទអីក៏ដោយខ្ញុំបើស្រឡាញ់សង្គមឬមួយមានឱកាសបានពោសូមអញ្ជើញមកយើងស្វាគមន៍ដោយសេចក្តីរីករាយបានពោសូមអរគុណថាទឹកស្អាត